ាមរយៈសារជាសម្លេងត្រូវបានគេចែកចាយជាបន្តបន្ទាប់លើបណ្ដាញសង្គម Facebook និង TikTok ជាដើមឯកឧត្តមនាយឧត្តមសេនីយ៍សាសុខាអគ្គមេបញ្ជាការរងកងយុទ្ធពលខេមរភូមិន្ទមេបញ្ជាការកងរាជអាវុធហត្ថលើផ្ទៃប្រទេសនិងជាប្រធានគណៈកម្មការជាតិបង្ក្រាបបទល្មើសធនធានធម្មជាតិបានប្រតិកម្មខ្លាំងៗលើអ្នកបន្តបំផ្លាញព្រៃឈើបន្ទាប់ពីមានដំណឹងអំពីការកាប់ព្រៃឈើនៅតែបន្តកើតមានដោយបានបញ្ជាភ្លាមឲ្យរៀបចំកម្លាំងកងរាជអាវុធហត្ថប្រញាប់ចុះទៅបង្ក្រាបទាំងយប់នាយឧត្តមសេនីយ៍រូបនេះបានដាក់បញ្ជាទៅថ្នាក់ក្រមថារៀបចំកម្លាំង150នាក់កំភ្លើងគ្រប់ដៃនៅមជ្ឈបាយយកចេញទៅបើចាំបាច់ចង់ប្រើរដ្ឋាភិបាលក៏បានដែរទៅសង្គ្រប់ពួកអាអស់នឹងឲ្យអស់មើលវាមានប្រមាណអ្នកពួកអាបំផ្លាញព្រៃឈើនឹងវាខ្នោះហែងចងហែងទាំងអស់មកមើលមិនក៏មិនចេះឈប់សោះតាមរយៈបណ្ដាញសង្គមនិងកាសែតក្នុងស្រុកបានផ្សាយតាមសម្ដីរបស់ប្រជាពលរដ្ឋថាកាលពីថ្ងៃទី25ខែមេសាឆ្នាំ2023មានការកាប់ព្រៃឈើក្នុងតំបន់ព្រៃឡង់ហើយមានកោយយន្តកែច្នៃជាច្រើនគ្រឿងបានសម្រុកដឹកជញ្ជូនឈើទាំងនោះចេញទាំងយកចូលទៅក្នុងក្រុមហ៊ុនមួយស្ថិតនៅក្នុងឃុំកំពង់ចាមស្រុកសំបូរខេត្តក្រចេះដោយប្រើសម្លេងខ្លាំងៗនិងស្ថិតនៅក្នុងលក្ខណៈម៉ឺងម៉ាត់មេអាវុធហត្ថលើផ្ទៃប្រទេសរូបនេះបានប្រាប់ឲ្យកងកម្លាំងសមត្ថកិច្ចបាញ់ក្រុមជនល្មើសព្រៃឈើបើពួកគេមានកំភ្លើងហើយហ៊ានបាញ់លើកងកម្លាំងសមត្ថកិច្ចឧត្តមសេនីយ៍ផ្កាយ4រូបនេះបានប្រើពាក្យធ្ងន់ៗថាបើត្រូវបាញ់គ្នាបាញ់ជាមួយអាពួកនឹងម្ដងមើលឲ្យវារយះមេឃរយះដីមើលมันបាច់និយាយច្រើនទេបើវាបាញ់តដៃបាញ់កំទេចក្រវ៉ាត់ចោលឲ្យអស់តែម្ដងស្អីក៏វាសម្បើមលះមកដល់ម៉ោងនេះហើយនៅបំភ្លេចបំផ្លាញទៀតมันលឺនាយករដ្ឋមន្ត្រីបញ្ជាយ៉ាងម៉េចទេអីអាណាក្បាលរឿងម្លេះធ្វើក៏វាតិចមើលបើធ្វើប៉ុណ្ណឹងមិនបាននាំគ្នាដកសាក់លឺស្មាក្រវ៉ាត់ចោលឲ្យអស់ទៅក្រៅពីពួកឈ្មោះប្រៃឈើនាយឧត្តមសេនីយ៍សាសុខាក៏ក្តៅចិត្តនឹងមន្ត្រីមួយចំនួនមិនស្ទើរដែរដែលបានលើកឡើងថារឿងធំដែលបន្តឲ្យបាត់ល្មើប្រៃឈើនៅតែបន្តកើតមានគឺដោយសារតែមន្ត្រីសមគណិតជាមួយនឹងពួកឈ្មោះដោយបានហៅពួកឈ្មោះថាជាខ្មោចប្រៃហើយហៅមន្ត្រីទាំងនោះថាជាខ្មោចស្រុកលោកមានប្រសាសន៍ថាបណ្ដេតបណ្ដោយពួកនេះគឺងាប់ប្រទេសតែម្ដងអត់សល់ប្រទេសទេពួកនឹងខ្ញុំគ្មានភ័ស្តុតាងអីទេមកដល់ម៉ោងនេះតែខ្ញុំយល់ថាខ្មោចស្រុកនិងខ្មោចព្រៃវាត្រូវគ្នាហើយបានរឿងហ្នឹងវាអញ្ចឹងនោះមេមិច្ឆការកងរាជអាវុធហត្ថលើផ្ទៃប្រទេសបាក់បៃឲ្យកម្លាំងរាជអាវុធហត្ថវាយខ្នោះទាំងមន្ត្រីទាំងនោះទៀតបើហ៊ានចេញមកកាំងពួកជនល្មើសព្រៃឈើលោកយល់ថាបើមេព្រៃកងកម្លាំងប្រដាប់អាវុធនៅមូលដ្ឋាននិងចៅហ្វាយស្រុកជាដើមមិនសមគំនិតជាមួយជនល្មើសហើយធ្វើតាមបទបញ្ជារបស់ប្រមុខរាជរដ្ឋាភិបាលក្នុងការទប់ស្កាត់បទល្មើសព្រៃឈើច្បាស់ជាគ្មាននរណាហ៊ានចូលកាប់ព្រៃឈើទេរបាយការណ៍ពីក្រសួងបរិស្ថានដែលចេញផ្សាយកាលពីឆ្នាំ2021បានថាក្នុងឆ្នាំ1965ផ្ទៃដីកម្ពុជាដល់ទៅ 73% ដែលគ្របដណ្ដប់ដោយព្រៃឈើប៉ុន្តែមកដល់ត្រឹមឆ្នាំ2018ព្រៃឈើបានថយមកនៅសល់ក្រោម 47% លើផ្ទៃដីកម្ពុជា